របបយោធាថៃនិងរបបផ្ដាច់ការហ៊ុនសែនអ្នកខ្លះគេលើកយកប្រទេសថៃមកប្រៀបធៀបថាផ្ដាច់ការដែរហេតុអ្វីបានជាសហគមន៍អន្តរជាតិបានជាយិងឡាក់ឬកុថាស៊ីនមិនអំពាវនាវឲ្យបរទេសដាក់សម្ពាធលើប្រទេសថៃបាទហេតុអ្វីបានជាប្រទេសកម្ពុជាធ្វើអញ្ចឹងដែរយើងធ្វើបាតកម្មដាក់សម្ពាធទៅលើរដ្ឋាភិបាលមុននឹងនិយាយខ្ញុំសូមបញ្ជាក់ថានៅក្នុងប្រទេសថៃយោធាកងកម្លាំងគឺបកោណាព្រះមហាក្សត្រជាអ្នកកាន់មិនមែននាយករដ្ឋមន្ត្រីជាអ្នកកាន់ទេណែនៅក្នុងប្រទេសថៃគឺគណៈបក2ឆ្លោះគ្នាគណៈបកអៅលឿងនិងគណៈបកអៅក្រហមបកអៅលឿងឈ្នះអៅក្រហមបាតកម្មអៅក្រហមឈ្នះអៅលឿងបាតកម្មពេលនោះគណៈបកណាឈ្នះក៏មានបាតកម្មដែរហើយរាជរាជាបកូណានៃប្រទេសថៃក៏ចាប់ផ្ដើមឲ្យបកទាំងពីរនឹងសម្រាកមានន័យថាទាំងបកអៅលឿងនឹងបកអៅក្រហមសម្រាប់មួយរយៈហើយឲ្យយោធាមកដឹកនាំប្រទេសយោធាដឹកនាំប្រទេសនៅក្នុងប្រទេសថៃមានន័យថាពីរចនាសម្ព័ន្ធថ្នាក់ជាតិដល់ថ្នាក់ក្រោមគឺជារដ្ឋបាលយោធារដ្ឋបាលរបស់ទាហានការគ្រប់គ្រងរបស់ទាហានអត់មានស៊ីវិលទេនៅច្រកព្រំដែនយើងឃើញកូទាហានគ្រប់គ្រងបាទនៅតាមផ្លូវកូទាហានគ្រប់គ្រងស្រុកកូទាហានគ្រប់គ្រងខេត្តកូទាហានគ្រប់គ្រងគឺគេហៅថារដ្ឋាភិបាលយោធាបណ្ដោះអាសន្ននៅក្នុងប្រទេសថៃរាល់ថ្ងៃនេះគេអត់ហៅថារដ្ឋាភិបាលទេគេហៅថារដ្ឋាភិបាលយោធាបណ្ដោះអាសន្នដោយសារតែពួកអាវលឿងនិងពួកអាវក្រហមហ្នឹងវាអត់ត្រូវគ្នាចំណែកប្រទេសកម្ពុជាគណៈបកប្រជាជនកាន់កាប់ស្ថាប័នទាំងអស់រដ្ឋសភាព្រឹទ្ធសភាទាហានហើយគណៈបកមួយទៅរំលាយគណៈបកមួយទៀតនឹងបង្កើតរដ្ឋាភិបាលបង្កើតការបោះឆ្នោត3លុក3ឡនៅកម្ពុជាមិនមែនព្រះមហាក្សត្រជាអ្នកកាន់យោធាដោយនៅប្រទេសថៃហើយក្រោយពេលឃើញគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិឆ្លោះគ្នាបកូណាក៏ឲ្យគណៈបកពីរនឹងសម្រាគណៈបកទាំងពីរនឹងសម្រាហើយឲ្យយោធាកាន់ការប្រទេសអត់មានទេនៅកម្ពុជានៅក្នុងប្រទេសថៃគណៈបកទាំងពីរនឹងសម្រាមានន័យថារាល់សមាជិករបស់គណៈបកទាំងពីរនឹងទាំងអស់អត់មានអ្នកណាកាន់អំណាចទេគេសួងអីក៏ដោយនៅក្នុងប្រទេសកម្ពុជាបើសិនជាធ្វើអញ្ចឹងប្រជាជនក៏អត់ខឹងដែរណាឲ្យបកូនណាគាត់កាន់តាហានហើយគាត់ឲ្យគណៈបកប្រជាជនសម្រាគណៈបកសង្គ្រោះជាតិសម្រាគណៈបកប្រជាជនសម្រាមានន័យថាតាំងហ៊ុនសែនណាហេងសំរិនអីទាំងអស់នឹងរដ្ឋមន្ត្រីទាំងអស់ហ្នឹងគឺជាប្រជាជនសាមញ្ញគណៈបករកស៊ីលក់នំបញ្ចុកអីធម្មតាចំនួនលក់កាហ្វេគណៈបកគ្រូធម្មតាហើយរដ្ឋបាលយោធាមួយរដ្ឋបាលយោធានឹងមិនមែនជាកូនហ៊ុនសែនមិនមែនជាអ្នកណាទេគឺជាយោធាដែលអត់មានខ្សែស្រឡាយបាទអានឹងប្រជាជនកម្ពុជាក៏គេអត់ខឹងដែរអញ្ចឹងខុសគ្នាដាច់បងប្អូនណាខ
ុសគ្នាដាច់ដោយសារតែច្បាប់នៅក្នុងប្រទេសថៃគឺយោធាមានអំណាចហើយយោធាគឺបកគោណាជាអ្នកកាន់មិនមែននាយករដ្ឋមន្ត្រីជាអ្នកកាន់នៅក្នុងប្រទេសកម្ពុជាត្រួតត្រាទាំងអស់ទេមិនមែនទេបាទអានឹងចំណុចទី1ចំណុចទី2ណែគេសួរថាហេតុអ្វីបានជាយិងឡាក់ឬក៏គណៈបកអថាក់ស៊ីនមិនអំពាវនាវឲ្យអន្តរជាតិដាក់សម្ពាធមកលើរដ្ឋាភិបាលយោធារបស់ប្រទេសថៃហេតុអ្វីបានជាគណៈបកសង្គ្រោះជាតិណែឲ្យអន្តរជាតិជួយដើម្បីដាក់សម្ពាធមកលើរដ្ឋាភិបាលផ្ដាច់ការហ៊ុនសែនសូមបញ្ជាក់ថាមូលហេតុដែលយីងឡាក់គណៈបកយីងឡាក់និងថាក់ស៊ីនមិនឲ្យសហគមន៍អន្តរជាតិជួយដោយសារតែពួកគេមិនមែនជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យគាត់ជាជនរងគ្រោះបាទយីងឡាក់និងថាក់ស៊ីនមិនមែនជាជនបំផ្លាញលទ្ធិប្រជាធិបតេយ្យទេប៉ុន្តែហ៊ុនសែននិងបកពួកជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យដូច្នេះអន្តរជាតិគេលូកដៃចូលអន្តរាគមជនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យចឹងខុសគ្នាយីងឡាក់និងថាក់ស៊ីនមិនមែនជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យទេហើយចំណែកហ៊ុនសែននិងបកពួកគឺជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យតាមបែបលខោនប្រជាធិបតេយ្យអានឹងចំណុចទី1ខុសគ្នាចំណុចទី2មូលហេតុដែលយីងឡាក់គណៈបករបស់ថាក់ស៊ីនមិនឲ្យអន្តរជាតិលូកដៃចូលអន្តរាគមទៅក្នុងប្រទេសថៃពីព្រោះប្រទេសថៃគឺគេគោរពស្ដេចជាធំហើយស្ដេចជាម្ចាស់ទឹកដីអញ្ចឹងហើយបានជាស្ដេចកាន់តាហានពេលនោះតាហានកាន់អំណាចមានន័យថាប្រទេសថៃរបូតអត់ធ្លាក់ទៅចូលទៅក្នុងដៃក្រុមគ្រួសារបកពួកណាទេគឺធ្លាក់ចូលទៅក្នុងដៃព្រះមហាក្សត្រធ្លាក់ចូលទៅក្នុងដៃព្រះមហាក្សត្រមានន័យថាប្រទេសថៃធ្លាក់ចូលទៅក្នុងប្រទេសថៃអំណាចទ្រព្យសម្បត្តិអីទាំងអស់វាធ្លាក់ចូលទៅក្នុងដៃព្រះមហាក្សត្រមិនមែនធ្លាក់ចូលទៅក្នុងដៃក្រុមគ្រួសារតកូលបពុណាមួយឡើយប៉ុន្តែប្រទេសកម្ពុជាណាដូចជានៅប្រទេសអតីតហ្វីលីពីនម៉ាកុសប្រទេសឥណ្ឌូនេស៊ីស៊ូហាតូបើយើងអត់អន្តរាគមពីសហគមន៍អន្តរជាតិគឺជន់ផ្ដាច់ការអំណាចទ្រព្យសម្បត្តិប្រទេសកម្ពុជាទាំងមូលមិនមែនធ្លាក់ចូលទៅក្នុងដៃព្រះមហាក្សត្រដែលជាម្ចាស់ទឹកដីទេឥឡូវបើសិនជាអំណាចធ្លាក់ចូលដៃព្រះមហាក្សត្រស្មានតែយើងភ័យយើងមានភ័យឲ្យធ្លាក់ចូលដៃព្រះមហាក្សត្រព្រះមហាក្សត្រអព្យាក្រឹតណាដូចនៅថៃអព្យាក្រឹតឲ្យសម្រាប់ដល់ពីអាពីនេះបកាយជ្រុះនេះអាវលឿងអាវក្រហមឲ្យនៅមួយកន្លែងអញកាន់អំណាចឲ្យយោធាកាន់អំណាចអញ្ចឹងប្រទេសយើងគឺអំណាចមិនមែនធ្លាក់ទៅលើព្រះមហាក្សត្រទេគឺធ្លាក់ទៅលើត្រកូលហ៊ុនសែននិងបកពួករបស់គាត់ដូចជាកូរ៉េខាងជើងនេះអានឹងខ្ញុំថ្ងៃនេះខ្ញុំនិយាយឲ្យបងប្អូន share វីដេអូនេះដើម្បីបងប្អូនឆ្លើយអានេះកុំឲ្យគេបន្លប់អ្នកដែលនិយាយនេះក៏អត់យល់សាច់ការទេគាត់បន្លប់យកតែម្ដងគាត់បន្លប់បន្លំណាណាចិត្តជលសាអញ្ចឹងប្រទេសនេះយិងឡាក់គណៈបកថាស៊ីនក៏មានព្រួយបារម្ភថាប្រទេសថៃប្រជាជនថៃនឹងធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃគ្រួសាររបស់អភិសិទ្ធទេ
របស់ធ្លាក់ចូលក្នុងកដាប់ដៃរបស់គ្រួសារប្រយុទ្ធចាងអ៊ូចាទេហើយប្រយុទ្ធចាងអ៊ូចាគ្មានកូនគ្មានចៅណាមកទៅកាន់យោធាទៅកាន់បលិទាហានទេហើយប្រយុទ្ធចាងអ៊ូចាមិនស្រួលគាត់ហត់គាត់ចង់ឈប់ផង5ឆ្នាំទៀតគាត់ឈប់បាត់ទៅហើយក៏មិនដឹងអញ្ចឹងដោយសារតែអំណាចវាធ្លាក់ចូលទៅក្នុងកដាប់ដៃប្រកូនណាឯចំណែកកម្ពុជាអំណាចប្រទេសកម្ពុជាកម្មសិទ្ធិរបស់ប្រជាជនសិទ្ធិសេរីភាពរបស់ប្រជាជនកម្ពុជាគឺធ្លាក់ចូលទៅក្នុងអំណាចផ្ដាច់ការនៃក្រមគ្រួសារមិនមែនចូលទៅក្នុងបកូនណាទេខុសគ្នាណាអានឹងចំណុចទី2បាទអញ្ចឹងសួរថាថៃគេប្រើពាក្យបណ្ដោះអាសន្នមានន័យថាម៉េចថ្ងៃណាមួយគេនឹងរៀបចំការបោះឆ្នោតឲ្យយោធាទៅអព្យាក្រឹតវិញប្រទេសកម្ពុជាអត់មានបណ្ដោះអាសន្នទេណាប្រទេសកម្ពុជាគឺវាយបំបែកឲ្យខ្សោយបើយើងចូលបើបង្កើតគណៈបកថ្មីទៅស្មើនឹងយើងលើកជើងពៀនឲ្យហ៊ុនសែនកាន់អំណាចមក100ឆ្នាំទៀតឲ្យប្រជាជនខឹងបាក់ទឹកចិត្តកុំច្រឡំថាទៅគៀងគរមនុស្សឲ្យបានកម្លាំងប៉ុណ្ណឹងមនុស្សគេគ្រប់គ្រងឲ្យយើងនៅឲ្យស្ងៀមមិនបាច់បង្កើតបកឯងចង់ហ៊ុនសែនធ្វើឲ្យអត់ឯកភាពទេគេមិនឯកភាពទេឲ្យទៅកាន់អំណាចតែឯងកាន់ឲ្យមានឈ្មោះតែផ្ដាច់ការអានឹងឲ្យមានឈ្មោះតែផ្ដាច់ការចំណុចមួយទៀតមូលហេតុដែលថាក់ស៊ីនគណៈបករបស់ថាក់ស៊ីនមិនសុំឲ្យអន្តរជាតិអន្តរាគមពីព្រោះប្រទេសថៃជាប្រទេសឯករាជ្យសេដ្ឋកិច្ចដោយខ្លួនឯងអត់មានពឹងនរណាទេប្រទេសថៃឯករាជ្យសេដ្ឋកិច្ចដោយខ្លួនឯងអត់ពឹងអ្នកដទៃអត់ពឹងឧទាហរណ៍ថាទៅលើការទិញសម្ភារបំពាក់ប្រទេសថៃមានលទ្ធភាពបង្កើតផលិតផលនាំចេញប្រទេសយើងនាំចូលចិនពួកជក់ម៉ាហ្នឹងនាំចូលចិនមេរោគហ្នឹងនាំចូលឈើចាក់ថ្មហ្នឹងដឹកឈើហូបចេញហ្នឹងប្រទេសថៃគឺជាប្រទេសដែលមានឯករាជ្យផ្នែកសេដ្ឋកិច្ចនិងអំណាចយោធាអត់ប្រទេសដទៃទៀតអត់បែកធ្លោះក៏បានដែរហើយប្រទេសយើងអត់មានឯករាជ្យខាងអំណាចសេដ្ឋកិច្ចនិងយោធាទេគឺយើងរស់នៅពឹងពាក់ទៅលើការអនុគ្រោះពន្ធការនាំចេញបន្លែការនាំចេញស្រូវការនាំចេញអីផ្សេងផ្សេងហ្នឹងដដែលហើយគេអត់ឲ្យអន្តរជាតិអំពាវនាវអន្តរជាតិលោកដែរដោយសារប្រទេសគេឯករាជ្យខាងសេដ្ឋកិច្ចអធិបតេយ្យនិងមិនស្ថិតនៅក្រោមឥទ្ធិពលបរទេសណែអានេះសំខាន់ណាឯកម្ពុជាយើងគឺដកដង្ហើមតាមទយោសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិបើមិនសហភាពអឺរ៉ុបនិងអាមេរិកក៏ចិនដែរក៏ចិនដែរបាទអញ្ចឹងទី1យើងអត់មានឯករាជ្យភាពសេដ្ឋកិច្ចណាហើយមានឥទ្ធិពលបរទេសនៅពីក្រោយខ្នងណែកុំភ្លេចបងប្អូនខ្ញុំជឿថាអ្នកដែលនៅទីនេះគឺគាត់ប្រហែលជាមិនដឹងថាយ៉ាងណាទេណាប៉ុន្តែនៅក្នុងប្រទេសកម្ពុជាស្ទើរតែគ្រប់ប្រទេសទាហានភាគច្រើនយួនជួយទេណាយួនជួយសង់អាគារសង់លបងសង់អីហ្នឹងតំបន់អីហ្នឹងយួនជួយច្រើនណាជួយហ្នឹងគឺជាឥទ្ធិពលជាឥទ្ធិពលចំណុចនេះយើងឃើញខុសគ្នាបាទខុសគ្នាចំណុចចុងក្រោយហេតុអ្វីបានជាណែរដ្ឋាភិបាលថៃមិនឲ្យអន្តរជាតិបង្កកទ្រព្យសម្បត្តិថាក់ស៊ីនហើយគណៈបកសង្គ្រោះជាតិស្នើឲ្យអន្តរជាតិបង្កកទ្រព្យសម្បត្តិ
មន្ត្រីរដ្ឋាភិបាលដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យហេតុអីបងប្អូនមានដឹងហេតុអីហេតុអីអានឹងគឺសិទ្ធិសំណួរសំខាន់សំខាន់ណាសម្រាប់បងប្អូនធ្វើជាចម្លើយដើម្បីទៅវែកញែកជាមួយគណៈបកប្រជាជននិងបកជួងហេតុបានខ្ញុំថាគណៈបកប្រជាជននិងបកជួងពោះពីរហ្នឹងវាយយើងនៅដូចដូចគ្នាបកជួងឯនឹងបកប្រជាជនអត់មានខុសគ្នាដូចគ្នាសួរសំណួរដូចគ្នាវាយបហាដូចគ្នាមានន័យថាតែមួយទេលបែងគេឲ្យតែមានគ្នាទៅបោះឆ្នោតកុំឲ្យទៅម្នាក់ឯងណាខ្ញុំឆ្លើយណាមូលហេតុខ្ញុំឆ្លើយបងប្អូនភ្ញាក់ផ្អើលមូលហេតុដែលរដ្ឋាភិបាលថៃមិនឲ្យអន្តរជាតិបង្កកទ្រព្យសម្បត្តិថាក់ស៊ីនពីព្រោះថាក់ស៊ីននៅក្រៅប្រទេសហើយទ្រព្យសម្បត្តិគាត់នៅក្រៅប្រទេសអានឹងបង្កកមូលហេតុដែលគណៈបកសង្គ្រោះជាតិស្នើឲ្យសហគមន៍អន្តរជាតិបង្កកទ្រព្យសម្បត្តិហ៊ុនសែនដោយសារតែហ៊ុនសែននៅក្នុងប្រទេសទ្រព្យសម្បត្តិនៅក្រៅប្រទេសអញ្ចឹងយើងគប់កុំឲ្យលុយនេះវាចូលទៅក្នុងកប៉ៅរបស់ហ៊ុនសែនលុយដែលបានអំពីអំពើពុករលួយលួចទ្រព្យសម្បត្តិជាតិខុសគ្នាខុសគ្នាស្ដាប់ទៅក៏ប្លែកនេះទៀតខ្ញុំមិនយល់ហើយណាបាទឥឡូវម្ដងទៀតស្ដាប់ទៅដូចក៏ប្លែកហ្នឹងណារដ្ឋាភិបាលថៃមិនស្នើអន្តរជាតិបង្កកទ្រព្យសម្បត្តិថាក់ស៊ីនពីព្រោះទ្រព្យសម្បត្តិថាក់ស៊ីននៅខាងក្រៅហើយថាក់ស៊ីននៅខាងក្រៅប្រទេសដល់ហ៊ុនសែននិងមន្ត្រីនេះសម្ដេចតេជោនិងមន្ត្រីនៅក្នុងប្រទេសទ្រព្យសម្បត្តិនៅខាងក្រៅវានៅខុសគ្នានៅក្នុងប្រទេសទ្រព្យសម្បត្តិនៅខាងក្រៅអានឹងគណៈបព្វជិជនដល់ថាក់ស៊ីននៅក្រៅប្រទេសទ្រព្យសម្បត្តិនៅក្រៅមានន័យថាទ្រព្យសម្បត្តិគឺនៅជាមួយគាត់បាទអានឹងចំណុចមួយចំណុចមួយទៀតណាការបង្កកទ្រព្យសម្បត្តិនេះត្រឡប់ទៅខាងដើមវិញពីព្រោះថាក់ស៊ីនគឺជារឿងបុគ្គលថាក់ស៊ីនគឺជារឿងបុគ្គលមុនពេលដែលគាត់កាន់កិច្ចការនាយករដ្ឋមន្ត្រីគាត់ជាមហាសាធិរួចទៅហើយអញ្ចឹងបើគេបង្កកទ្រព្យសម្បត្តិប្រទេសថៃក៏មានដែរគេរឹបអូសយកតែទ្រព្យសម្បត្តិណាក្នុងកំឡុងពេលដែលគាត់ពុករលួយឧទាហរណ៍ថាគាត់កាន់កាប់ជានាយករដ្ឋមន្ត្រីទេប៉ុន្តែទ្រព្យសម្បត្តិមុនគាត់កាន់កាប់នឹងគាត់ជាមហាសាធិវាន់លៀនទៅហើយអានឹងគេអត់ទេល្អិតណាជារឿងបុគ្គលមុនពេលដែលគាត់កាន់កិច្ចការនាយករដ្ឋមន្ត្រីគាត់ជាមហាសាធិរួចទៅហើយអញ្ចឹងបើគេបង្កកទ្រព្យសម្បត្តិប្រទេសថៃក៏មានដែរគេរឹបអូសយកតែទ្រព្យសម្បត្តិណាក្នុងកំឡុងពេលដែលគាត់ពុករលួយឧទាហរណ៍ថាគាត់កាន់កាប់ជានាយករដ្ឋមន្ត្រីទេប៉ុន្តែទ្រព្យសម្បត្តិមុនគាត់កាន់កាប់នឹងគាត់ជាមហាសាធិវាន់លៀនទៅហើយអានឹងគេអត់ទេហើយបងប្អូនមួយចំនួនក៏ថាអាភ្លើមានអាណាទៅយកណែលុយទៅទុកនៅក្រៅប្រទេសទេទុកក្រៅប្រទេសមិនបង់ពន្ធឲ្យគេកាន់កាប់ចរាចរណ៍ស្រុកគេនេះខ្ញុំថាជិះបែរអត់ស្គាល់យើងអត់ស្គាល់ថាក់ស៊ីននឹងថាក់ស៊ីននឹងគាត់ស្មានទុកលុយនៅក្នុងប្រទេសថៃអីគាត់ទុកនៅក្រៅប្រទេសនឹងទុកនៅធនាគារគេមិនមែនការប្រាក់នឹងគាត់ស្មានទុកលុយនៅក្នុងប្រទេសថៃអីគាត់ទុកនៅក្រៅប្រទេសនឹងវាបង់ពន្ធវាបង់ពន្ធគាត់វាការប្រាក់នោះទុកនៅធនាគារគេមិនមែនការប្រាក់ចឹងលុយវាកើតនៅក្នុងធនាគារទុកលុយកាន់តែច្រើនលុយនេះវាកើតកូនណាហើយបង់ពន្ធកាត់ទៅរត់កាត់យកអានឹងទៅតែលុយវាកើតកូនរហូតបើទុកនៅស្រុកយើងវាបានពន្ធនេះណាវាកើតឲ្យមានបញ្ហាអសន្នអស់អាលីងអញ្ចឹងទី1ថាក់ស៊ីនគឺគាត់ជារឿងបុគ្គលតែម្នាក់គត់ថាក់ស៊ីនអត់ពាក់ព័ន្ធជាមួយនឹងអំណាចផ្ដាច់ការហើយថាក់ស៊ីនមិនបានដឹកនាំប្រទេសថៃចូលទៅក្នុងប្រទេសផ្ដាច់ការទេដូច្នេះថាក់ស៊ីនអត់គេអត់បង្កកទ្រព្យសម្បត្តិគាត់ឡើយហើយណាមួយទៀតគ
ឺទ្រព្យសម្បត្តិគាត់នៅខាងក្រៅហើយគាត់នៅខាងក្រៅបើគាត់នៅខាងក្រៅនេះទ្រព្យសម្បត្តិគាត់នោះគាត់ចាយតែម្នាក់ឯងទេគាត់អត់មានលទ្ធភាពទៅញែកទៅអីទេអត់មានលទ្ធភាពទៅញែកទ្រព្យសម្បត្តិនោះទៅធ្វើអីបង្កអសន្តិសុខទៅបង្កើតនេះបង្កើតនោះដើម្បីបង្កភាពវឹកវរចលាចលឬក៏បង្កើតនៃរបបផ្ដាច់ការនៅក្នុងប្រទេសថៃឡើយព្រោះប្រទេសថៃឥឡូវនេះគឺដឹកនាំនយោធាបាត់ហើយអីចំណែកកម្ពុជាហេតុអីដោយសារតែជនទាំងអស់នោះគឺជាជនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យហើយជាលុយក៏ខ្វក់ដែលបានមកពីអំពើពុករលួយវាជាលុយរបស់ប្រជាជនខុសគ្នាណាវាជាលុយរបស់ប្រជាជនហើយវាជាលុយក៏ខ្វក់អានឹងចំណុចទី2ណាហើយវាជាជនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយចំណែកថាក់ស៊ីនគឺជាលុយដែលបានមកពីការរកស៊ីរបស់គាត់ពីដើមមកមុនគាត់ធ្វើនាយករដ្ឋមន្ត្រីហើយគាត់ជាមនុស្សតែម្នាក់ឯងគាត់មិនបានទៅរត់ទៅនឹងយកប្រជាជនថៃ50លានអ្នកទៅតាមហើយទៅបំផ្លាញប្រជាជនថៃណាបើសិនជាថាក់ស៊ីនរត់ទៅប្រជាជនថៃ50លានអ្នកទៅហើយគាត់ទៅយកលុយនឹងទៅបង្កើតទៅជាកងទ័ពបង្កើតអំពើពុករលួយអីហ្នឹងអានឹងអន្តរជាតិដើម្បីទប់ចលនាកុំឲ្យថាក់ស៊ីននឹងផ្ដាច់ការគេបង្កកទ្រព្យសម្បត្តិដើម្បីកុំឲ្យគាត់ប្រើការបានដូចគ្នានេះអានឹងសរុបសេចក្តីមកវិញគឺជាការប្រៀបធៀបរវាងរបបយោធានៅប្រទេសថៃនិងរបបផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាបាទ